សួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអង្គនេះសូកុំជាបន្តទៀតមកកាន់មេរៀនវេយាករភាសាអង់គ្លេសមេរៀនរបស់យប់ថ្ងៃនេះសិក្សាអំពីពាក្យចំនួន3គឺពាក្យ both either ហើយនិង neither ដែលខ្ញុំស័ក្តិសំខាន់សំខាន់ទៅតោងជាមួយនឹងពាក្យទាំង3ហ្នឹងខ្ញុំបានធ្វើការបែងចែកជា4ចំណុចចំណុចទី1គឺអំពីអត្ថន័យរបស់វាចំណុចទី2និយាយអំពីការប្រប្រើរបស់ពាក្យទាំង3ហ្នឹងបូកជាមួយនឹង noun យកតែម្ដង ចំណមាទី3នីយមពីការប្រើប្រាស់ពាក្យទាំង3ហ្នឹងផ្សំជាមួយនឹង option ចាប់ជាមួយនឹង noun ហើយនឹងចំណមាទី4នីយមពីការប្រើប្រាស់ពាក្យទាំង3ហ្នឹងផ្សំជាមួយនឹង option ដែរតែប្រើជាមួយនឹង pronoun តោះចឹងសូមបន្តតាមដានទស្សនាជាមួយខ្ញុំនិងបងប្អូនជាមួយនឹងចំណមាទី1តនីយមពីអត្ថន័យរបស់ពាក្យទាំង3ហ្នឹងដែលប្រដើមឡាក់គឺថា we use both either neither to talk about two things or people មានន័យថាយើងប្រើពាក្យ both either ហើយនឹង neither នឹង បានប ني អអំពីវត្ថុចំនួន2ឬកមនុស្សចំនួន2ដែលចំនួន2របស់មនុស្សឬកវត្ថុនៅទីនេះគឺជាចំនួនសរុបទាំងអស់ដែលមានជាងបាននេថានៅពេលដែលយើងប្រើប្រាស់ពាក្យ both either <imit> ឬ neither ចំនួនមនុស្សឬកវត្ថុសរុបទាំងអស់មានចំនួន2ទេហើយពាក្យ both either ឬ neither នឹងអត្ថន័យរបស់វាខុសៗគ្នាដែលវាសំដៅទៅលើចំនួនក្នុងចំណោមទាំងពីរហ្នឹងសម្រាប់ពាក្យ both បើយើងគិតក្នុងចំណោមទាំងពីរហ្នឹង គឺក្តតាំងទីឬក៏យកតាំងទីឬក៏មានតាំងទីតែម្ដងទាំងទី1ទាំងទី2ផ្សំចូលគ្នាដែលបោះនឹងជាប្រសាខ្មែរយើងអាចបកប្រែថាទាំងទីហើយសម្រាប់ idle វិញបើយើងគិតក្នុងចំណោមទាំងទីនឹងវាមានតែមួយទេហើយមួយនឹងមួយណាឲ្យប្រកាសពីរយ៉ាងដឹងច្បាស់ទេដូចតើបានឃើញគេដាក់សញ្ញាសួរបណ្ដាវាអាចប្រកាន់ទេថាមួយណាមួយណាក៏បានដែរដែល idle នឹងយើងអាចបកប្រែជាប្រសាខ្មែរយ៉ាងថាមួយណាក៏បានមួយណាក៏បានគឺមួយណាក៏បានក្នុងចំណោមពីរ ហ <chat> ើយសម្រាប់ Nader វិញបើយើងគិតក្នុងចំណោមទាំង2គឺវាអត់ទាំង2យើងឃើញគេខ្វែងទាំង2ទី1ក៏ខ្វែងទី2ក៏ខ្វែងអញ្ចឹងវាអត់មានតែម្ដងហើយ Nader ហ្នឹងគឺអាចបកប្រែជាប្រសិទ្ធខ្មែរយ៉ាងថាគ្មានមួយណាដែលគ្មានមួយណាហ្នឹងគឺគ្មានមួយណាក្នុងចំណោម2តោះអូសទៅមើលតហទៅទី1គេ Rebecca has 2 children Rebecca មានកូន2នាក់ both are married ទាំងពីរនាក់រៀបការរួចហើយបាទចឹងជិះឃើញហើយ យើងប្រើបុសក្នុងប្រយោគក្រោយហ្នឹងដោយសារតែនៅក្នុងប្រយោគពុកហ្នឹងគេនិយាយថា Rebecca នឹងគឺមានកូនចំនួន2 two children អញ្ចឹងចំនួនសរុបទាំងអស់មានចំនួន2ហើយបុសហ្នឹងគិតក្នុងចំណោម2ហ្នឹងគឺយកទាំងពីរគិតទាំងពីរចឹងពូនទាំងពីរហ្នឹងរៀបការហើយទាំងពីរអ្នកพูดហៅទី2 would you like tea or coffee តើអ្នកចង់បានតែឬកាហ្វេ you can have either អ្នកអាចមានមួយណាក៏បានដែរបើចឹងបើយើងមើលទៅលើប្រយោគទី1យល់មិនវត្ថុពីរទៀតទៅបាទគឺ tea ហើយនិង coffee ແລະគេថាការយល់នឹងអាចមានឬក៏អាចយកបានគេប្រាប់ពី either កាលណាគេប្រាប់ពី either អញ្ចឹងក្នុងចំណោមពីរហ្នឹងគឺធីហើយនិង coffee ហ្នឹងមួយណាក៏បានដែរធីក៏បាន coffee ក៏បានតែយកតែមួយទេមិនយកទាំងពីរទេពួកហោទី3 A គេថា do you want to go to the cinema or the theater តើអ្នកចង់ទៅរោងកុនឬក៏រោងមហោស្រពមកចឹងយើងមានចម្រើសពីរទៀតហើយគឺទី1 the cinema រោងកុនហើយនិងទី2 the theater រោងមហោស្រពហើយឯគេចង់សួរថា នៅវិញ cinema រោងកុនហើយនិង theater រមហាស្របហ្នឹងចង់ទៅមួយណា AB គឺឆ្លើយថា neither ដែល neither គឺអត់ទាំងពីរត <sharp ែម្ដងចឹង cinema រោងកុនក៏មិនទៅ theater រមហាស្របក៏មិនទៅដែរគេបន្ថែមថា i want to stay at home ខ្ញុំចង់នៅផ្ទះបើចឹងយើងឃើញហើយគឺចង់នៅផ្ទះបើចង់នៅផ្ទះទាំង cinema រោងកុនទាំង theater រមហាស្របគឺគេអត់ទៅទាំងពីរតែម្ដងដល់លើបន្តទៅមុខទៀតចំណុចបន្តពីថា compare either and neither បានន័យថាព្រៀបធៀប either ហើយនិង neither ដែលបញ្យុឧទាហរណ៍របស់គេវាមានលក្ខណៈជាការសន្ទនាតែការសន្ទនាហ្នឹងមានសំណួរមួយគេឲ្យចម្លើយបីចម្រើសំណួរគេសួរថា you would like tea or coffee តើអ្នកចង់បានតែឬកាហ្វេហើយចម្លើយទី1គេឆ្លើយថា either i don't mind បានន័យថាមួយណាក៏បានដែរខ្ញុំមិនប្រកាន់ទេតែក្នុងន័យហ្នឹងអត្ថន័យរបស់ either អត់កូពីខាងលើទេ either ហ្នឹងបានន័យថាក្នុងចំណោមពីរមួយណាក៏បានដែរ ជាងយ៉ាងនិយាយគេចង់បានថាឲ្យតែកុហកគេយកឲ្យកាហ្វេក៏គេយកដែរគេអត់ប្រកាន់ទេតោះទៅមើលជម្រើសទី2គេឆ្លើយថា I don't want either ដែលក្នុងជម្រើសទី2ក្នុងចម្លើយទី2ហ្នឹងគេប្រើពាក្យ either ដែរតែ either ក្នុងចម្លើយទី2ហ្នឹង copy either ក្នុងចម្លើយទី1ហើយមូលហេតុដែលវាខុសគឺដោយសារតែ either ហ្នឹងគេប្រើជាទម្រង់បដិសេធគឺប្រើជាមួយ don't one ណា verb បកគឺ verb បដិសេធនៅពេលដែល either ត្រូវបានប្រើជាមួយនឹង verb បដិសេធអត្ថន័យរបស់វាមិនមែនមួយណាក៏បានទេ វាទៅជាអត់ទាំងពីរដែល I don't want either ហ្នឹងយើងអាចបបែរថាខ្ញុំមិនចង់បានមួយណាទេមួយនេះក៏មិនចង់បានមួយនេះក៏មិនចង់បានដែរហើយសម្រាប់ចំណាយទី3គឺឆ្លើយមួយម៉ាត់យ៉ាងផ្សេងថា neither តែ neither ក្នុងកោបហ្នឹងក៏ដូចជា neither ខាងលើមិនដែរអត្តន័យរបស់វាធម្មតាទេ neither ហ្នឹងបានន័យថាអត់ទាំងពីរអញ្ចឹងតែក៏មិនចូលកាហ្វេក៏មិនចូលដែរតែបើយើងធ្វើការពិធីអត្តន័យទៅយើងឃើញថាអត្តន័យរបស់ចំណាយទី2ហើយនិងចំណាយទី3វាដូចគ្នាវាមិនន័យថាមិនចូលទាំងពីរដូចគ្នា តែក៏មិនយកកាហ្វេក៏មិនយកដែរជាងត្រង់គឺចង់បកប្រែប្រៀបយើងថាតម្រុងប៉ារិស័តរបស់ either អត្ថន័យរបស់វាស្មើជាមួយនឹង neither ហើយបើយើងយកទៅលើអ្វីដែលគេបំពេញនៅក្នុងវងកោចខံក្រោយចំណាយទី2គេដាក់ថា not i don't want neither មានថាគេមិនអោយយើងប្រើ i don't want neither ទេដល់គេចង់បកប្រែប្រៀបយើងថាបើយើងចង់ប្រែថាអត់ទាំងពីរបើយើងប្រើពាក្យប៉ារិស័តគឺ don't want ហ្នឹងយើងមិនប្រើជាមួយនឹង neither ទៀតទេគឺយើងប្រើជាមួយនឹង either បច្ចុប្បន្នចំណុចសំខាន់ទី1ដែលន័យអំពីអត្ថន័យរបស់ពាក្យ both spider និង nighter យើងចាប់តែប៉ុណ្ណេះហើយបាទឥឡូវសូមបន្តទៅចំណុចសំខាន់ទី2ទៀតដែលចំណុចសំខាន់ទី2ហ្នឹងន័យអំពីតម្រងរបស់ពាក្យ both spider និង nighter ដែលតម្រងតម្រងដែលយើងសិក្សាគឺ both spider និង nighter ហ្នឹងយើងអាចប្រើប្រាស់វាដោយបូកនាំផ្ទាល់តែម្ដងដែលបានគាត់ថាពេលទាំងបីហ្នឹងគឺ both spider និង nighter ហ្នឹងវាអាចមានមកងាកជា adjective ជាគុណនាមដែលនៅក្នុងចំណិត A មិញ ពី both idol និង minder របស់យើងគេប្រើ ਵe ដែលមាន mean noun ពីក្រោយទេដូចតើបានឃើញអ២ក្រោយ both mean noun ទេពីក្រោយ idol mean noun ទេពីក្រោយ minder mean noun ទេដែលការប្រើប្រាស់បែបហ្នឹងគឺជាការប្រើប្រាស់បែបជា pronoun ជាងបន្តថាពាក្យទាំងបីហ្នឹងយើងអាចប្រើជា pronoun ក៏បានប្រើជា adjective ក៏បានដែរគឺប្រើ mean noun ពីក្រោយក៏បានអត់ mean noun ពីក្រោយក៏បានដែរតទៅបន្តទៅជុំសំខាន់ទី2វិញដែលយ៉ាងពីការប្រើប្រាស់ពាក្យទាំងបីហ្នឹងមានមុខងារជា adjective ហើយវាមុខ noun ភ្លាមតែម្ដង ដែលតកតងជាមួយនឹងចំណុចហ្នឹងអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើការកាត់សំខាន់គឺ analogic ក្រោយពាក្យទាំងបីហ្នឹងគឺយើងត្រូវកាត់សំខាន់ថា noun ហ្នឹងវាជា noun ប្រភេទណាសម្រាប់ both analogic នឹងគឺជា noun ប្រភេទ plural ឧទាហរណ៍ដូចជា both windows both books both children etc. bicoy both noun window នឹងវាមានតែជាទម្រង់ plural books ក៏មានតែជាទម្រង់ plural ហើយនឹង children ហ្នឹងក៏ជាប្រភេទ plural noun ដែរមកចឹងយើងឃើញហើយ bicoy both noun នឹងវាត្រូវ plural ហើយสําหรับ either and neither not be call វាជាប្រភេទដូចគ្នាគឺប្រភេទ singular ក្រោយ either គឺ book singular noun ក្រោយ neither ក៏ singular noun ដែរឧទាហរណ៍ពីក្រោយ either and neither យើងអាចដាក់ noun window book ហើយនិង child ដែលទាំងបីហ្នឹងសុទ្ធតែជា singular noun ណាបាទតោះឥឡូវសូមទៅមើលឧទាហរណ៍ជាប្រយោគទៅទីមួយគឺ last year I went to Paris and Rome កាលពីឆ្នាំមុនខ្ញុំបានទៅទីក្រុង Paris ហើយនិងទីក្រុង Rome I liked both cities very much ខ្ញុំចូលចិត្តទីក្រុងទាំងពីរខ្លាំងណាស់ មកចឹងឃើញហើយពីក្រោយ nouns cities men to the general noun ឧទាហរណ៍ទី2 first i worked in an office and later in a shop តំបងខ្ញុំបានធ្វើការងារនៅក្នុង office ហើយក្រោយមកនៅក្នុងហាង neither job was very interesting គ្មានការងារមួយណាគួរចាប់រំភើបខ្លាំងនោះទេមកចឹងឃើញហើយនៅពីក្រោយ neither non job នឹងគឺប្រភេទ singular noun អត់មាន tham s tham អីទេឧទាហរណ៍ទី3 there are two ways from here to the station you can go either way មានផ្លូវចំនួន2ពីទីនេះទៅកាន់ស្ថានីយ៍អ្នកអាចធ្វើដំណើរផ្លូវមួយណាក៏បានបាទដូចគ្នាដែរយើងឃើញពីក្រោយ either non way ហ្នឹងគឺ singular noun ហើយបើយើងនិយាយអំពីអត្ថន័យរបស់ពាក្យទាំង3ហ្នឹងគឺ both either ហើយនិង neither ហ្នឹងពេលដែលត្រូវបានគេប្រើប្រាស់មាន non-countable ឬក៏ countable អត្ថន័យរបស់វាអាចខុសគ្នាទេបាទដូចតែគ្នាទេនៅពេលដែលគេប្រើប្រាស់ពាក្យទាំង3ហ្នឹងមនុស្សឬក៏វត្ថុវាត្រូវមានចំនួន2ដែល both គិតក្នុងចំណោម2ហ្នឹងគឺគិតទាំងពីរ Neither គឺគ <irgendwelche> ឺក anyway, ្នុងចំណោមពីរហ្នឹងគឺ Otter ទាំងពីរហើយនិង Idle គឺក្នុងចំណោមពីរហ្នឹងមួយណាក៏បានដែរនៅត្បងឃើញហើយក្នុងក្នុងឧទាហរណ៍ទី1វត្ថុមានចំនួនពីរគឺទីក្រុងពីរទីក្រុងប៉ារីសហើយទីក្រុងរ៉ូមហើយប្រធានអាយហ្នឹងកាត់ចូលចិត្តទាំងពីរចុចចិត្តទាំងទីក្រុងប៉ារីសចុចចិត្តទាំងទីក្រុងរ៉ូមពីពួកក្នុងឧទាហរណ៍ហ្នឹងគេបើកពាក្យ Both ហើយសម្រាប់ឧទាហរណ៍ទី2ក៏មានជ្រើសពីរដែរគឺក្នុង Office ហើយក្នុង Hang ដែលរវាងចាប់ទាំងពីរហ្នឹង Otter ទាំងពីរតែម្ដងពីពួកគេប្រើ Neither ចំណការងារដែលគេថាมันគួរជាប្រอมនឹងគឺទាំងពីរទាំងការងារក្នុង office ទាំងការងារក្នុងហាងសូម្បីมันគួរឲ្យជាប្រอมទាំងពីរហើយនឹងជົງក្រោយដូចគ្នាដែរក៏មានចំណុចពីរដែរគឺ mean two ways មានប្រឡោចំនួនពីរដែល raven ទាំងពីរហ្នឹងដសារតែគេប្រាក់ either ជាងគេប្រកាសជាឬសមួយណាក្នុងចំណោទទាំងពីរហ្នឹងហើយហើយមួយណាក៏បានដែរมันជាបញ្ហាมันមិនខានអីទេបើចឹងជាចំណុចសំខាន់ទីពីរដែលជាអំពីការប្រប្រាស់ piece boss either ហើយនឹង niter មានន័យ២ក្រោយភ្លាមតែម្ដងយើងចាប់តែបញ្ហាហើយ ឥឡូវសូមបន្តទៅជាមួយសំខាន់ទី3តាញយ៉ាងពីការប្រប្រាស់ both either ហើយនិង neither មានអស់ពីក្រោយសិនចាំមុខ noun ដែលតម្រងរបស់វាគឺ both នេះអា of ពីក្រោយវានឹងយើងចង់ដាក់កាបានមិនដាក់កាបានដែរហើយបន្តមកទៀតគឺយើងត្រូវរើសយក determiner ណាមួយមិនចំណោម the ឬក៏ this those ឬក៏ possessive ដូចជា my your ឬក៏ his down ហើយបន្តមកជាមួយយើងដាក់ noun ហើយសម្រាប់ either និង neither បើយើងប្រើជាមួយនឹងតម្រង main of អត so right ្ថរបស់វាយើងត្រូវតែដាក់ជាដាក់ខាហើយបន្តមកទៀតក៏ដូចជា boss ខាងលើមិនដែរយើងត្រូវរើសយក determiner ណាមួយក្នុងចំណោម the ឬក៏ this those ឬក៏ possessive ដូចជា my your ឬក៏ his ជាដើមហើយបន្តមកចាំមានដាក់ noun វិក ্রয় វាហើយក៏ចង់បញ្ជាក់បន្ថែមបន្តិចផងដែរថានៅក្នុងទំរងហ្នឹង noun វិក ্রয় ហ្នឹងយើងប្រើជាប្រភេទ plural noun ជានេះអាចមានបាញ់ចែក singular ឬក៏ plural ដោយអាទំនឹងអត់អា f ក្នុងចំណុចសំខាន់ទី2មិនទេ ជាបងយកបណ្ឌិតមើលតើនិយាយថារវេនតម្រងមេនអោ ফাইন នងតម្រងផាត់អោវាមានភាពខុសគ្នា២ចំណុចចំណុចខុសគ្នាទី1គឺសម្រាប់តម្រងមេនអោនៅពីខាងមុខនោហ្នឹងវាត្រូវការ determiner អាចដាក់ខាតដែល determiner ជាទូទៅមាន៣ក្រុមក្រុមទី1គឺមេម្នាក់ឯងគាត់គឺ the ហើយក្នុងក្រុមទី2វិជា demonstrative adjective គូននេះចង្អោដែល demonstrative <imitation> ទាំងអស់វាមានចំនួន4តែគេអាចប្រប្រើបានទៅ២ទេគឺ this ហើយនិង those ដោយសារតាណោពីក្រោយហ្នឹងជាប្រភេទណោ plural ហើយអ្នក determiner ក្រុមទី3គឺ possessive វាអាចជា possessive adjective ដូចជា my your ជាដើមហើយវាក៏អាចជា possessive noun ដូចជា Paul មានតែ maposopis ជាដើមដែលការប្រប្រើ determiner ហ្នឹងសម្រាប់តម្រង out of គឺយើងឲ្យប្រើតែតម្រង out of ពីខយ બો speaker either ពីខយ neither គេបុក noun យកតែម្ដងហើយសម្រាប់ចំណុចកនេះទី2គឺអប្រភេទ noun ហ្នឹងសម្រាប់តម្រង main out ដែលវាត្រូវការ determiner ហ្នឹង noun យើងប្រើជាប្រភេទ plural ទាំងអស់គ្នា តម្រងរបស់ both canonical plural តម្រងរបស់ either canonical plural តម្រងរបស់ neither canonical plural ដែរតែសម្រាប់តម្រង art house វិញយើងប្រើ plural តែ២ក្រោយ both ទេបើ២ក្រោយ either ហើយ neither វា pronounce singular តែឥឡូវសូមទៅមើលឧទាហរណ៍ទៅឧទាហរណ៍គឺ neither of my parents is british មានថាស្មេម្នាក់ណានៃឪពុកម្ដាយរបស់ខ្ញុំជាជនជាតិ british ទេបើចឹងយើងឃើញហើយនៅក្នុងឧទាហរណ៍ហ្នឹងគេប្រើតម្រង main house ហើយបើ២ក្រោយ neither main house បាទ a big out នឹងគេប្រើ determiner mai ដែលជាប្រភេទ possessive adjective ហើយបន្តអង្គវិទ្យាបង្កេត noun ដែល noun គេប្រើ parents គឺជាប្រភេទ noun plural ហើយឧទាហរណ៍ទី2 i haven't read either of these books មានថាខ្ញុំមិនតន់បានអានមួយណានៃសៀវភៅទាំងនេះទេដែលយើងឃើញហើយវាក៏ជាទំនងមានអត់ដែរពីក្រោយ either គេថា of ហើយ determiner គឺ your this ហើយបន្តអង្គវិទ្យាបង្កេត noun គឺ bookt តែ book គឺមានថា a ជា plural noun ហើយ តើលឺបន្តតមុនទីទៅគេថា you can say both of the those mine or both the those mine with or without of បែបចំណុចហ្នឹងគឺគេចង់យកអំពីការប្រើអស់ពីខយ both ណាខ្ញុំបំចាក់ពីលើហើយថាអស់ពីខយ both ហ្នឹងយើងចង់ប្រើក៏បានមិនប្រើក៏បានដែរបើយើងដាក់អស់វាទៅជា both ហើយមានអស់សិនហើយបន្តមកយើងដាក់ determiner ដូចជា the those ឬក៏ mine ជាតាមតែបើយើងមិនដាក់ of ទេបន្តពី both which adjective determiner យកតែម្ដងគឺ the those ឬក៏ my តោះទៅម្ដងហោះទៅទីមួយគឺ i like both of those pictures ហ្នឹងគេប្រើក្នុង main of because both មាន half ហើយបែបមាន determiner ទៅហើយបែបមាន plural noun pictures ឬក៏យើងប្រើក្នុង out book វាទៅជា i like both the pictures because both មាន half ដែរគឺគេដាក់ the ជា determiner យកតែម្ដងហើយបន្ទាប់មក plural noun pictures ហេទាំងជួយទាំងស្ដាំហ្នឹងអត្ថន័យដូចតែគ្នាទេយើងអាចបកប្រែថាខ្ញុំចូលចិត្តទាំងពីរនៃរូបភាពទាំងនោះឧទាហរណ៍ទី2 Both of her hey, hey, sisters, sisters are married អាចខាងជវិញជាតម្រង mean of ពីក្រោយ both mean of ហើយបតា match determiner គ de ឺ falls ជា possessive noun ហើយបណ្ដវិញ noun sisters ជាប្រភេទ plural noun ហើយខាងស្ដាំគឺប្រាតម្រង art of គឺ both of her sisters are married ពីក្រោយ both ក៏ mean of ដែរគេដាក់ determiner យកតែម្ដងគឺ falls ជា possessive noun ហើយបន្ទាប់មកតើតាក់ sisters ជា plural noun ទាំងជួយទាំង stamp នេះយើងអាចបបែថាទាំងពីរនៃបងប្អូនស្រីរបស់ផលរៀបការឬហើយឥឡូវចង់ຂໍគេថា but neither of four sisters is married not neither four sisters បាត់ត្រង់ចំណុចហ្នឹងក៏ខ្ញុំបង្រៀនបិះងលើដែរបាទគឺចង់និយាយអំពីការប្រើប្រាស់ of both neither ឬក៏ either ដែល of both either and neither ហ្នឹងវាត្រូវតែដាក់ជាដាច់ខាតមិនអាចដកឈីបានទេដោយដែលបងឃើញនៅក្នុងមួយចោតនេះគេដាក់ថា not ដែលនត្តឹងបាញ់ថាគេមិនអោយប្រើទេប្រើមិនបានទេហើយមូលហេតុដែលប្រើមិនបានគឺដោយសារតែគេអបានតែ off ពីកយនាយដឺវិធូការ off យើងមិនអាយប្រើទម្រងអត់ off មិនអាយដក off ជាបានទេបើយើងចង់ប្រើទម្រងអត់ off នៅតែតនាយដឺពីកវេបូក noun យកដល់ credit determiner ឥឡូវវាមានផលអពសូវិសនេះដែលវាជា possessive noun ជាប្រភេទមួយបាទ determiner អញ្ចឹងអញ្ចឹងនាយដឺនឹងវាត្រូវការ off ជារេខាតជួយប្រើបានតាខាងជួយនេះទេបាទគឺប្រើមិនអស់អ a bionie i บ่แปลថាគ្នាមេណះក្នុងចំណោមបងប្អូនសិ័យរបស់ផលធៀបការហើយនោះទេបើចឹងជាសំខាន់ទី3ដែលយើងអ២តម្រុង both either ហើយនិង neither mean of យកចប់តែប៉ុនេះទៀតហើយឥឡូវសូមបន្តទៅជាសំខាន់ទី4ដែលជាចំណក្រោយបាទដែលនៅក្នុងជាសំខាន់ទី4ហ្នឹងក៏ជាតម្រុង mean of ដែរគ្រាន់តែវាគឺជាតម្រុងដែលប្រើផ្សំជាមួយនឹង pronoun ដែលគេថា both of them neither of us ដែលគេយ៉ាងមិនថាពីក្រោយ both of ឬក៏ neither of ហ្នឹង បប្ផារជាមួយនឹង pronoun គឺយើងបោក pronoun យកតែម្ដងអត់ដោយការនៃតម្រងមានអស់ប្រើជាមួយ noun ទេតម្រងមានអស់ប្រើជាមួយ noun ពេលខ ாய் អស់នឹងយើងដាក់ determiner សិនទៅវាដាក់ noun បានតែសម្រាប់ការប្រប្រាស់ជាមួយនឹង pronoun វាអត់ត្រូវការ determiner ទេពេលខ ாய் អស់នឹងដាក់ជា pronoun យកតែម្ដងប៉ុន្តែតកតងជាមួយនឹងវចនៈគឺដូចគ្នាតាម pronoun ពេលខ ாய் អស់នឹងវាប្រើតែ plural ទេហើយ pronoun ពេលខ ாய் នឹងវាត្រូវមានតម្រងជា object pronoun มันอาจជា subject pronoun បានទេ ហេមូលហេតាយើងមិនអាចប្រើប្រាស់ជា subject pronoun បានផ្ទុយសារតែទីតាំងរបស់វាគឺនៅក្រោយ of ដែល of គឺជា preposition ជាធ្នាក់កាលណានៅពីក្រោយធ្នាក់យើងមិនអាចប្រើប្រាស់តម្រងជា subject pronoun បានទេអញ្ចឹងបានយើងត្រូវប្រើជា object pronoun ហ្នឹងជាសរុបមក of ហ្នឹងនៅពេលដែលយើងប្រើជាតម្រង pronoun យើងត្រូវយកជា object pronoun ហើយ plural ដែលយើងមានចំនួន3គឺ them us ហើយនិង you តោះល្អសុំធ្វើឧទាហរណ៍ទៅទីមួយគឺ Paul has got two sisters both of them are married បាទមិត្តបងប្អូនស្រីបុគ្គលទាំង២ទាំង២នៃពួកគេរៀបការរួចហើយបាទស្នាមឧទាហរណ៍ទី1គេប្រាតំណងរបស់បោកគឺបោកអស់នេះឯកពាក្យវាគេប្រាតំណជាប្រនោនយោតែម្ដងកាត determiner ទេឧទាហរណ៍ទី2 سو and i didn't eat anything ស៊ូហើយនិងខ្ញុំមិនបានញ៉ាំអ្វីមួយទេ neither of us was hungry គ្មាននរណាម្នាក់នៃពួកយើងគឺឃ្លៀនទេបើគេបាតំណងអស់របស់ neither ម្ដងគឺ neither of ឯកពាក្យមកគឺអស់ជាប្រនោនយោតែម្ដងកាត determiner ទេ and then joy cry who are those two people? តើមនុស្សទាំងពីរនេះនោះគឺជាអ្នកណា? I don't know either of them. ខ្ញុំមិនស្គាល់អ្នកណាម្នាក់ក្នុងចំណោមពួកគេទេ។មកគេប្រើតម្រងអក្សររបស់ either ម្ដងគឺ either of គេប្រើក្រោយវាគឺ them ជា pronoun យកតែម្ដង complement determiner ទេ។បើចឹងវីដេអូនឹងចប់តែប៉ុនេះហើយឯជាការរំលឹកឡើងវិញខ្លឹមសារសំខាន់ខ្លាញ់មានចំណុច4ចំណុចចំណុចទី1ញ៉ាំពីអត្ថន័យរបស់ both either and neither ដែលអត្ថន័យរបស់វាពេលទាំង3នេះត្រូវបានគេប្រើប្រាស់ ដើម្បីស្នើលើចំនួនដែលកើតក្នុងចំណោមពីរដែល both កើតក្នុងចំណោមចំនួនពីរហ្នឹងវាកើតទាំងពីរតែម្ដងយកទាំងពីរតែម្ដងហើយសម្រាប់ either កើតក្នុងចំណោមពីរហ្នឹងវាកើតតែមួយឬក៏យកតែមួយទេហើយមួយហ្នឹងវាមិនបើកាន់ទេថាមួយណាមួយនេះក៏បានមួយនោះក៏បានដែរហើយសម្រាប់ neither វិញកើតក្នុងចំណោមទាំងពីរហ្នឹងគឺអត់ទាំងពីរតែម្ដងមួយនេះក៏អត់មួយនោះក៏អត់ដែរហើយសម្រាប់ចំណុចសំខាន់ទី2គ្នាអំពីការប្រើប្រាស់ both either ហើយនិង neither both noun យកតែម្ដង both នៅពេលដែលវាបូក noun យោវាត្រូវបូក plural noun ហើយសម្រាប់ either and neither នៅពេលដែលវាបូក noun យោបូក noun ប្រភេទ singular ហើយសម្រាប់ជម្រើសសំខាន់ទី3នេះអំពីទម្រង់របស់ we តាំង3ហ្នឹងគឺ both either and neither ហ្នឹងមាន of ពីខហើយយើងអាចនិយាយបានថានិយាយអំពីទម្រង់របស់ both of either of ហើយនិង neither of ដែលនៅក្នុងជម្រើសសំខាន់ទី3ហ្នឹង both of either of ហើយនិង neither of ហ្នឹងគេនិយាយអំពីការប្រើប្រាស់របស់ we ឬក៏ទម្រង់របស់ we ន <Nhp> so really? like <laughs> ៅពេលដែលវេប្រើប្រាស់ផ្សំជាមួយនឹង noun ដែលទម្រង់របស់វាបន្ទាប់ពី both of either of ហើយនិង neither of with the determiner さんទៅបូក noun បានហើយ noun វាក្រោយនឹងគឺ plural generic ហើយสําหรับ of នៅពីក្រោយ both និយាយចង់ដាក់ក៏បានមិនដាក់ក៏បានដែរហើយสําหรับខ្ញុំសំខាន់ទី4ដែលចេះជាមួយក្នុងក្រោយនេះអំពីការប្រើប្រាស់ both of either of ហើយនិង neither of នឹងបូកជាមួយនឹង pronoun ដែលទម្រង់របស់វាពីក្រោយ both of either of ហើយនិង neither of នឹង យើងបូក pronoun ដាក់ត្រូវកាត់ determiner ទេគឺបូក pronoun យកតែម្ដងដែល pronoun ត្រូវមានទំងជា object pronoun ហើយ plural ដែលមានចំនួន3 piece គឺ them us and you ហើយចុងវីដេអូនឹងជប់តែប៉ុនេះហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដនដល់ចប់ហើយសូមបន្តតាមដានទស្សនាវីដេអូផ្សេងៗរបស់ខ្ញុំជាបន្តទៀតសូមអរគុណសូមជាលាបាយបាយ